Hello សួស្តីអ្នកទាំងអស់គ្នានេះនេះគឺខ្ញុំចង់មកប្រាប់បរៀនពី app មួយដែលយើងអាចរកលុយឬមួយក៏រកប្រាក់ចំណូលក្រៅម៉ោងការងារឬមួយក៏ចង់រកប្រាក់ចំណូលបន្ថែមអីអាចមើលទៅលើ app ហ្នឹងបានប៉ុន្តែសម្រាប់ដៃថ្មីខ្ញុំគិតថាអាចសាកទៅលើ demo សិនទៅបើសិនជាយើងបើក account រៀបបងបងអាច chat មកខ្ញុំបានឬមួយក៏ comment បាន។ OK អញ្ចឹងជាដំបូងខ្ញុំគិតថាបងបងគួរតែបង្កើត account demo សម្រាប់រៀនលេងខ្លួនឯងសិនទៅជាដំបូងយើង down app មកនេះ app MT5 របស់យើងហ្នឹងបន្ទាប់មកយើងចូលពេលដែលចូលមកដល់គឺឃើញបែបនេះហើយបន្ទាប់មកបងបងចុចកន្លែង setting នេះហើយបន្ទាប់មកចុចកន្លែង add new account ហើយកន្លែងនេះបងបងចុចលើ meta នេះមកហើយដល់កន្លែងនេះបងបងចុចលើ demo account អានេះគេឲ្យបងបងបំពេញឈ្មោះថ្ងៃខែឆ្នាំកំណើតលេខទូរស័ព្ទនិង Gmail អញ្ចឹងបងបងហើយអានេះចំនួនទឹកលុយបងបងចង់យកមួយណាក៏បានដែរស្រេចចិត្តបងបងឧទាហរណ៍ថាខ្ញុំចង់យក3000ខ្ញុំចុចលើ3000អញ្ចឹងមក OK មកដល់កន្លែងនេះបងបងចុចបើកអានេះមកនេះហើយចុចពី start នេះមកតបមកចុចអានេះ OK តបមកខ្ញុំមាន slow តិចអ្នកនរគ្នានិយាយទៅសម្រាប់ទីផ្សារហ្នឹងទៅដល់កន្លែងណាក៏យើងអាចចូលបានដែរអ្នកនរគ្នាអាចទុកថាវាជា part time របស់យើងនៅក្រៅម៉ោងការងារឬមួយក៏ការសិក្សារបស់យើងអញ្ចឹងអញ្ចឹងសម្រាប់បងបងដែលចង់ដឹងព័ត៌មានបន្ថែមបងបងអាច comment ក៏បាន chat មកសួរ។